ទីភ្នាក់ងារព័ត៌មានរ៉ៃតើបារីកាយដឹងថាសេដ្ឋកិច្ចម៉ាឡេស៊ីនៅត្រីមាសទី2អាចនឹងកើនឡើងខ្ពស់ជាងត្រីមាសទី1បើទោះបីជាអ្នកវិភាគមួយចំនួនរំពឹងថាសន្ទុះកំណើនសេដ្ឋកិច្ចនឹងរងផលប៉ះពាល់ពីអតិផរណានិងការចំណាយក្នុងស្រុកខ្សោយក៏ដោយរដ្ឋាភិបាលម៉ាឡេស៊ីបានឲ្យដឹងនៅចុងសប្តាហ៍មុនថាសេដ្ឋកិច្ចរបស់ខ្លួននៅត្រីមាសទី2ត្រូវបានព្យាករណ៍ថានឹងកើនឡើងខ្ពស់ជាងត្រីមាសទី1ទោះបីជាអ្នកវិភាគមួយចំនួនរំពឹងថាសន្ទុះកំណើនសេដ្ឋកិច្ចនឹងរងផលប៉ះពាល់ពីអតិផរណាខ្ពស់និងការចំណាយនៅក្នុងស្រុកខ្សោយក៏ដោយនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ដោយដកស្រង់ទិន្នន័យដែលចេញផ្សាយដោយនាយកដ្ឋានស្ថិតិម៉ាឡេស៊ីថាផលិតផលនៅក្នុងស្រុកសរុបសម្រាប់ត្រីមាសទី2ដែលកត់ពីខែមេសាដល់ខែមិថុនាត្រូវបានព្យាករណ៍ថានឹងកើនឡើង 5.8% ធៀបទៅនឹងឆ្នាំមុនខណៈនៅត្រីមាសទី1មានតែ 4.2% ប៉ុណ្ណោះលោកមូអ៊ូសាហាហេឌីនដែលជាប្រធាននាយកដ្ឋានស្ថិតិបានឲ្យដឹងថាកំណើនសេដ្ឋកិច្ចដែលត្រូវបានប៉ាន់ប្រមាណនេះត្រូវបានជំរុញដោយវិស័យសេវាកម្មដែលមានកំណើន 5.6% ធៀបទៅនឹង 4.7% នៅក្នុងត្រីមាសទី1លោកមូអ៊ូសាបានបញ្ជាក់បន្ថែមថាកំណើននេះនឹងត្រូវបានជំរុញបន្ថែមទៀតដោយការអនុវត្តការតែប្រសាឡើងនៅក្នុងពាណិជ្ជកម្មលក់ដុំនឹងរាយការដឹកជញ្ជូននិងការស្តុកទុកនិងអនុវិស័យនានានៃវិស័យហិរញ្ញវត្ថុនិងធានារ៉ាប់រងលោកបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថានៅក្នុងវិស័យខាងក្រៅពាណិជ្ជកម្មសរុបការនាំចេញនិងការនាំចូលគឺមានការកើនឡើងបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ទិន្នន័យរបស់រដ្ឋាភិបាលបានបង្ហាញនៅក្នុងសប្តាហ៍មុនថាការនាំចេញរបស់ម៉ាឡេស៊ីនៅក្នុងខែមិថុនាបានកើនឡើង 1.7% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលទៀបជាងការរំពឹងទុករបស់ទីផ្សារក្រសួងពាណិជ្ជកម្មម៉ាឡេស៊ីបានឲ្យដឹងថាការនាំចេញបានកត់ត្រាកំណើនប្រចាំឆ្នាំ 3.9% នៅក្នុងឆមាសទី1ឆ្នាំ2024